Dương đi đi sáng thứ mấy chúng mình đang logo Lexus xin sắp Roger Lexus bạn. ឥឡូវយើងរីឌីហ្សាញថ្មីជាមួយនឹង logo Lexus សម្រាប់Roger Lexus បាទ. ហើយថាខាសសិនជើមកក្រោយហើយជាន់ទី2មានរំលឹកជាមួយនឹង logo បាទ Lexus ដែលយើងរីឌីហ្សាញថ្មីជាមួយនឹង logo Lexus សម្រាប់រថយន្ត Lexus បាទគឺស៊េរីថ្មីតែម្ដងយ៉ាងព្រីមៀមតែម្ដងបងប្អូនភូមិមិត្តបាទតោះជើងកាមេរ៉ាថតគ្រប់លក្ខណៈជួយបងប្អូនអូនភូមិមិត្តនៅជាមួយនឹងសម្រាប់កាមេរ៉ាជើងផ្នែកខាងខាសសិនជើបាទជើងសម្រាប់កាមេរ៉ាជើងរបស់ហាងអូនបងប្អូនខលគេទៅដាក់ជើងទីទៅជួយមកគេជួយការពារបាទរថយន្ត ហើយនេះម៉ូដែលបាទលេខស៊ីអាច 3 5 ឆ្នាំ 2020តោះមកមើលជាមួយសម្រាប់កាមេរ៉ាជើងហើយគឺខាងក្រោយវិញបាទហើយនេះគឺខាងក្រោយវិញគឺព្រីមៀមមែនតើបាទកាមេរ៉ាថតប្រជុំកាមេរ៉ាខាងក្រោយហ្នឹងគឺបងប្អូនទាំងអស់ហ្នឹងបាទគឺស្រស់ស្អាតខ្លាំងមែនតើតែនិយាយពីពណ៌កាមេរ៉ាហើយនិងពណ៌ពុះគឺស្ទើរតែដូចគ្នា 100% ហើយគុំនិតខុសជាមួយនឹងខំកាតមកទីទៀតដាក់បានល្អខាងដើមខាងខំកាតគេប្រើតមានចាស់ល្បេះចេញមកក្នុងការប្រើប្រាស់អតិថិជនទេហើយសម្រាប់កម្រាជើងរបស់ហាងអូតូកេសិនគាត់ពេលដែលដាក់ជើងទៅគេយើងខ្លាចនឹងធ្វើតេសវាឯងកម្រាជើងបើសិនជារៀងដល់គោលជំនកម្រាជើងគឺអត់ទទួលអតិថិជនយើងត្រូវប្រើប្រាស់ទេបាទហើយជាមួយនឹងការប្រើប្រាស់ចាស់ហ្នឹងបាទថ្ងៃទៅមុខក្រោយ អត់មានអាចគុំជាមួយនឹងកម្រាជើងដែលប្រើការគុំការរបស់បងជើងនេះបាទមានស្តង់ដារផលិតផលកម្រាជើងដែលលក់ហាងអូតូកេសិនតាមតារថយន្តលេខ C អឲ្យបង្កើតនេះគេមកគេកំណត់ចឹងអត់ទេចឹងអស់គឺយើងតែធ្វើឲ្យមានស្តង់ដារតាមមួយតែម្ដងណាបាទអញ្ចឹងបងប្អូនក្នុងភូមិបាទក្នុងវីដេអូនេះគឺខ្ញុំមានតំបន់ណាស់ទេបាទអរគុណបងប្អូនជួយតាមដានរចាំបើសិនជាមានរថយន្តខ្វះប្រាក់តោះគឺកម្រាជើងក៏ដូចជាទៅតាមរថយន្តថ្មីថ្មីចេញពីក្រុម
បាទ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